So today បងប្អូនទាំងអស់គ្នានៅក្នុងខេត្តតាកែវថ្ងៃនេះខ្ញុំមាន vlog ជិះកង់ទៅកន្លែងមួយដែលមានទេសភាពស្រស់ស្អាតដែលយើងអាចទៅថតរូបលេងបាននិងជាពិសេសអាចមើលថ្ងៃលិចបានយ៉ាងស្រស់ស្អាតមានសតមកដបដែរហើយចាំនេះពាក់គឺសម្ភារៈនៅដាក់ GoPro ចាប់កង់ជិះទៅហ្មងណាណែដាក់ចូលហ្មងទៅគាត់ដាក់ជាប់កង់ GoPro ឥឡូវ switch មកទូរស័ព្ទវិញចេញដើរ vlog ជិះកង់ហើយនេះជីកង់ off road នៅទីតាំងមួយអត់ទាន់ប្រាប់ទេចាំទៅដល់មើលទាំងអស់គ្នាអូខេផ្លូវនេះប្រហែលជាអ្នកនៅតកៅណែគេក៏ស្គាល់ដែរអញ្ចឹងឲ្យទីជិះទៅដល់កន្លែងអញ្ចឹងទៅជិះកង់ទៅលេងវាលក្ខណៈប្លែកម្យ៉ាងតែអានេះអត់តន់ទេគ្រាន់តែផ្លូវចូលទេអញ្ចឹងឲ្យជិះទៅតាមណាវិញជិះទៅតាមហ្នឹងទៅហើយជិះទៅហ្នឹងទៅដល់ក្រោយរហូតជិះចូលក្នុងបឹងឥឡូវកុំឲ្យយូរទៅបងប្អូនអូខេតោះទេហើយតនេះអត់មានអីធ្វើយើងប្លុកលេងក្នុងស្រុកដើរលេងញ៉ៃទេសភាពស្អាតគាត់ set up drone យកទេសភាពមួយសិនតែមិនជាប់ផាធីផ្លេចដាក់ហ្មងមេធីម The Parent Studio គាត់ដល់ហើយឡើងណាតោះអូយ៉ាធម្មតាដែរem bye អូខេ vlog នេះហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងហើយអរគុណដល់អ្នកដែលបានចូលមើលនិងបានចែករំលែកហើយសូមផ្ដាំមួយអ្នកដែលបានមកញ៉ាំអីនៅកន្លែងហ្នឹងសូមទៅវិញអាចយកសម្រាមទៅចោលវិញផងកន្លែងស្អាតបរិស្ថានស្អាត